ប៉ាមនុស្សដែលបានឲ្យថ្នាំដ៏អស្ចារ្យនោះដល់ប៉ាឈ្មោះស៊ីយូខ្ញុំក៏បានឲ្យគេស៊ើបអង្កេតប្រវត្តិរបស់គាត់រួចហើយដែរ អូគាត់ជាមនុស្សបែបណា គាត់គ្រាន់តែជាមនុស្សធម្មតាម្នាក់ប៉ុណ្ណោះហើយទើបតែលែងលះប្រពន្ធថ្មីនេះកាលពីមុនដើម្បីជួយទិញផ្ទះឲ្យអតីតភរិយានិងអូនប្រុសរបស់គាត់គាត់បានជំពាក់បំណុលការប្រាក់ខ្ពស់រហូតដល់70ម៉ឺនយួនលើពីនេះគាត់ក៏ធ្លាប់ត្រូវបានវិនិច្ឆ័យថាមានជំងឺធ្ងន់ហើយគ្រូពេទ្យថាគាត់អាចរស់បានត្រឹមប្រហែល10ថ្ងៃប៉ុណ្ណោះ អញ្ចឹងមនុស្សធម្មតាបែបនេះហេតុអ្វីបានជាមានថ្នាំដ៏អស្ចារ្យបែបនោះ បញ្ហាគឺនៅត្រង់នេះហើយខ្ញុំសង្ស័យថាគាត់គ្រាន់តែជាតំណាងលើខាងក្រោយរបស់អង្គការអាថ៌កំបាំងណាមួយប៉ុណ្ណោះ ចុះកូនមានគម្រោងធ្វើអ្វីបន្ត អង្គការដែលអាចបង្កើតថ្នាំដ៏អស្ចារ្យបែបនេះបានប្រាកដជាមិនមែនអង្គការធម្មតាទេវាអាចជាក្រុមហ៊ុនឬអង្គការអន្តរជាតិដ៏ចំណាំមួយដែលលាក់ជាអាថ៌កំបាំងហើយសមិទ្ធផលរបស់ពួកគេប្រហែលជាមិនមានតែថ្នាំព្យាបាលមហារីកប៉ុណ្ណោះទេប្រហែលជាពួកគេនៅមានបច្ចេកវិទ្យានិងការច្នៃប្រឌិតដ៏អស្ចារ្យជាច្រើនទៀតខ្ញុំមានគម្រោងនាំ CU ចូលធ្វើការនៅក្នុងក្រុមហ៊ុនរបស់យើង ហើយកូនចង់ធ្វើដូចម្តេចនៅជិតទឹកទើបនេះឃើញព្រះច័ន្ទមុនគេមែនទេ ត្រូវហើយអំឡុងពេលដែលប៉ាសម្រាប់ព្យាបាលនៅមន្ទីរពេទ្យពួកសាច់ញាតិមួយចំនួនក្នុងគ្រួសារយើងចាប់ផ្ដើមមានចិត្តមិនស្ងប់ដូច្នេះខ្ញុំមានគម្រោងលាក់ព័ត៌មានថាប៉ាបានជាសះស្បើយសិនខ្ញុំចង់ឲ្យមនុស្សដែលមានបំណងមិនល្អបង្ហាញខ្លួនដោយខ្លួនឯង កូនស្រីប៉ាឥឡូវធ្វើការកាន់តែម៉ត់ចត់និងគិតគូរបានល្អឡើងហើយប៉ុន្តែស៊ីយូនោះត្រូវតែបន្តតាមដានឲ្យជិតព័ត៌មានដែលគាត់បង្ហាញខ្លួនកាន់តែធម្មតាប៉ុណ្ណានោះមានន័យថាគាត់កាន់តែមិនធម្មតាប៉ុណ្ណោះ បាទខ្ញុំយល់ហើយខ្ញុំនឹងទៅសាកល្បងនិងសង្កេតមើលគាត់សិនស៊ីយូកាត់ធនាគារនេះមានលុយ10លានយន់លេខសម្ងាត់គឺ05ដង មិនបាច់ទេ10លានយន់ច្រើនពេកហើយ មិនច្រើនទេជីវិតរបស់ឪពុកខ្ញុំគឺគ្មានតម្លៃអ្វីអាចវាស់វែងបានឡើយខ្ញុំដឹងថាលុយក្នុងកាតនេះសូម្បីតែ10000ភាគនៃតម្លៃថ្នាំរបស់លោកក៏មិនដល់ផងដូច្នេះខ្ញុំនៅមានសំណងផ្សេងទៀតសម្រាប់លោក នៅមានទៀត ត្រូវហើយថ្ងៃស្អែកសូមទៅរោងចក្រមួយជាមួយខ្ញុំខ្ញុំនឹងផ្ញើអាសិដ្ឋានឲ្យលោកពេលក្រោយហើយបើលោកមានសំណើអ្វីផ្សេងទៀតអាចប្រាប់ខ្ញុំដោយផ្ទាល់បានខ្ញុំនឹងព្យាយាមបំពេញតាមដែលអាចធ្វើទៅបាន អូមិនមានអ្វីទៀតទេឥឡូវនេះខ្ញុំគ្រាន់តែចង់សងបំណុលទាំងអស់ឲ្យអស់ឆាប់ហើយចាប់ផ្ដើមជីវិតថ្មីតែប៉ុណ្ណោះយ៉ាងណាមិញពេលគ្មានបំណុលទើបរស់នៅស្រួលចិត្ត បានខ្ញុំនឹងឲ្យអ្នកបើកបរជូនលោកទៅវិញ ល្អណាស់អរគុណរលកទឹកទន្លេជំនោរឡើងចុះជានិច្ចថ្ងៃនេះទើបខ្ញុំយល់ច្បាស់ថាខ្ញុំជានរណាក្រោយពីសងបំណុលការប្រាក់ខ្ពស់ទាំងនេះរួចខ្ញុំនឹងកាត់ផ្ដាច់ទាំងស្រុងពីអតីតកាលរបស់ខ្ញុំត្រូវតែចាប់ផ្ដើមជីវិតសាជាថ្មី 唉。